មកដល់ថ្មីនេះជារឿងចាស់មិនមែនរឿងថ្មីអ្វីដែលយើងបានស្គាល់និងបានឃើញផ្ទះល្វែងផ្ទះវិឡាយើងឃើញច្រើនមកហើយនេះមិនមែនជាប្រាសាទឬក៏ជាវិមានអីទេគឺជាចេតិយចេតិយក្នុងទីនេះគឺធាតុចេតិយសម្រាប់បង្កប់អធិធាតុអស់ញាតិកាពេលនេះយើងមកមើលបរិយាកាសក្នុងបរិវេណវត្តវិញម្ដងយើងមើលវាលស្មៅដ៏ខៀវស្រងឹតនៅក្នុងនេះហើយយើងបានដឹងមកហើយថាចេតិយគឺមានច្រើនយ៉ាងចេតិយមាន4ប្រភេទគឺធាតុចេតិយសម្រាប់បង្កល់អធិធាតុនិងធម្មចេតិយសម្រាប់បង្កល់គម្ពីរក្បួនច្បាប់ជាដើមនិងបរិភោគចេតិយសម្រាប់របស់ប្រើប្រាស់និងឧទ្ទិសកចេតិយសម្រាប់ឧទ្ទិសនៅគ្រប់វត្តអារាមទាំងអស់តែងតែមានដើមឈើមានឈើច្រើនប្រភេទមានឈើដែលមានហូបផ្លែបាននេះគឺជាដើមចំបក់នៅលើដើមចំបក់មានដើមស្រកានាគហើយនៅក្រោមដើមចំបក់គឺមានដើមស្ដៅទៀតផងហើយនឹងមានរុក្ខជាតិជាច្រើននៅក្នុងទីនេះមានត្រកូលទឹកនិងមានកញ្ឆែតនិងព្រមទាំងបរិយាកាសដ៏ខៀវស្រងាត់បែបនេះគឺជាបរិយាកាសដ៏ត្រកាលសម្រាប់ធ្វើសមថកម្មដ្ឋានអីជាដើមនេះគឺជាដើមព្រៃខ្យល់ទេដែលចិត្តនៅវិមានមួយដែលហៅថាឋានដែលគេទៅឲ្យបណ្ដែតត្រឡប់វិញគឺទីបច្ឆាអ្នកខ្លះគឺឲ្យទៅឃើញបច្ឆាហ្នឹងគឺខ្លាចតែម្ដងព្រោះថាជាស្ញប់ស្ញែងតក់ស្លុតចំពោះជីវិតនិងសង្ខារអនិច្ចាវតសង្ខារាបាតវយធម្មនូជាដើមនាមរូបាំងអនិច្ចំនាមរូបាំងទុក្ខំនាមរូបាំងអនត្តាតាមានរូបគឺមិនទៀងមានរូបគឺមានទុក្ខមានរូបគឺមិនអាចហាមឃាត់បាននេះជាផ្លូវដែលចូលទៅទីដែលគេទៅហើយមិនដែលត្រឡប់វិញគឺទៅកន្លែងបូជាដោយព្រះអគ្គីជាទីចុងក្រោយនៃជីវិតមនុស្សសត្វទាំងឡាយដែលកើតមកហើយតែងតែវិលទៅរកសេចក្តីស្លាប់វិញជាធម្មតា3បន្ទប់នេះគឺសម្រាប់បូជាសម្រាប់បូជាដល់ព្រះអគ្គីរួចហើយក៏យកអតិធាតុតម្កល់នៅក្នុងចេតិយដែលជាធាតុចេតិយសម្រាប់តម្កល់ឆ្អឹងរបស់ញាតិកាដែលប្រពៃណីព្រះពុទ្ធសាសនាខ្មែរតែងតែធ្វើរៀងរាល់រដូវកាលភ្ជុំបិណ្ឌរដូវកាលចូលឆ្នាំរដូវកាលផ្សេងជាដើមសម្រាប់នឹករលឹកដល់ញាតិកាឧទ្ទិសកុសលជាដើមហើយនៅលើកំពូលនេះគឺសត្វជាចេតិយនិងព្រះវិហារហើយនៅមុខព្រះវិហារគឺតែងតែមានស្រះគ្រប់វត្តអារាមទាំងអស់គឺតែងតែមានពីបរមរាននិងយោងតាមប្លង់មេរបស់វត្តអារាមដែលក្រសួងធម្មការនិងសាសនាព្រមទាំងសង្ឃនាយកចេញជាផ្លូវការតែងតែមានប្លង់មេនេះស្រះទឹកដ៏ធំស្កឹមស្កៃមានទឹកនេះមិនមែនល្អទេគឺទឹកថ្លាខ្យងដែលយើងមើលទៅហាក់ដូចជាទឹករៀងទឹកដោះគោប៉ុន្តែនេះគឺទឹកធម្មតាប៉ុន្តែវាពណ៌ទឹកដោះគោតែបើទៅចិត្តយើងថ្លាដូចជាទឹកថ្លាខ្យងអញ្ចឹងនៅជុំវិញនេះគឺមានដើមឈើដើមធ្នង់ដើមជាច្រើននៅមុខព្រះវិហារនេះគឺជាបរិយាកាសមួយដ៏ល្អនៅមានពោធិព្រឹក្សនៅក្នុងនេះហើយនៅពីមុខព្រះវិហារនេះគឺចេតិយជាច្រើនដែលស្រស់ស្អាតអ្វីបើតែស្រស់ស្អាតអញ្ចឹងមែនប៉ុន្តែមនុស្សគ្រប់គ្នាមិនប្រាថ្នាចង់នៅប្រមាណទេលើកឡើងតែអស់ជំរឿសចុងក្រោយតែប៉ុណ្ណោះនៅទិដ្ឋភាពនៅក្នុងស្រះនេះគឺថាមើលហើយគឺថាស្រស់ស្អាតស្រស់ស្រាយប៉ុន្តែមនុស្សជាច្រើនគឺឲ្យតែឃើញចេតិយគឺតក់ស្លុតហើយនេះគឺពោធិព្រឹក្សដែលនៅក្រោមពោធិព្រឹក្សមានរូបមានព្រះពុទ្ធរូបនិងសេចក្តានិងទាស័យដែលថ្វាយមធុបាយៈចំពោះព្រះសម្មាសម្ពុទ្ធមុនព្រះសម្មាសម្ពុទ្ធត្រាស់ដឹងដែលថ្វាយមធុបាយៈដែលជាអាហារដ៏ប្រណិតអាហារដ៏ពិសេសនៅក្រោមដើមជ្រៃនៅថ្ងៃពេញបរមី15កើតខែពិសាខសេចក្តានិងទាស័យតែងបោសសម្អាតនៅទីនោះនឹងមានបំណងប្រាថ្នាឲ្យបានស្វាមីមានទ្រព្យសម្បត្តិស្មើគ្នានិងមានកូនប្រុសច្បងជាបំណងរបស់សុជាតានៅពុទ្ធគយាប្រទេសឥណ្ឌាសពថ្ងៃនេះជារូបតំណាង
ឬស្លាប់គ្មានសិទ្ធិទៅជាបានគ្រប់ប្រាណតែមានជាធម្មតាទោះលំសោកអង្វរយ៉ាងណាអស់ទាំងលោកកាគ្មានសាលោករឿងឈឺឥតរើសមុខសងខ្មៅមើលតែចាក្តៅដោយភ្លើងភ្នក់ឈឺតូចឈឺធំភ្នំបពុកខ្ទេចខ្ទងក្នុងគុកសេរី